นึกประทังไงองเกียดปีโรยคายอัศชนามโรงชอสะพุทธสักราชปีปอนปรามรอยหกสับประใบตรังนึกทังไงตีมาภัยประบุนคายตุลาชนามปีปอนมาภัยบุนิสำหรับอาแกะมหาสนาบดีติจูหุนแสนประเทศประสพีนังเกียประเทศกรมดอมปรึกษาตัวเปรมหักซับนังสำหรับเกตเตประบันดันบุญดอนในหุนแสนประเทศกากบาทกระหอมกัมพูชีบ้านอันเชยขนองเปรตบิธีคู่เปลือกตีมาภัยในการกรองแปรบรมสไลเอเดสัมบัติระบบประกาศนาประบาดสำหรับแปรบรมมณีโนโรดอมเซฮามณีแปรมหักซัดในแปรริจินจักรกัมพูชีได้ประรบทวนลางในแปรตีแนงเตเวลวินิชัยในแปรบรมริจเวงสมจุบเรียบทาแปรริจินจักรกัมพูชีบานจับดามประรบพิธีคูบเลิกตีมาเผยในการกรองเรศสัมบัติระบบประกาศนาประบาดสำหรับแปรบรมมณีโนโรดอมเซฮามณีព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះរាជពិធីនេះធ្វើឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែតុលាឆ្នាំ2024ខួបលើកទី20នៃការគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រឆ្នាំ2024នេះត្រូវបានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបានមានប្រសាសន៍ថាគឺប្រារព្ធធ្វើឡើងយ៉ាងអធិកអធមជារៀងរាល់ឆ្នាំនៅថ្ងៃទី29ខែតុលាឆ្នាំ2024នេះគឺជាព្រះរាជពិធីថ្វាយព្រះពរនៅក្នុងព្រះបរមរាជវាំងហើយនៅថ្ងៃទី30ខែតុលាឆ្នាំ2024ដែលជាថ្ងៃចុងក្រោយនឹងមានការរៀបចំអង្គមេតិចមហាជននៅមុខព្រះបរមរាជវាំងគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបានណែនាំឲ្យរាជធានីខេត្តរៀបចំតាំងព្រះបរមឆាយាល័ក្ខព្រះមហាក្សត្រតុបតែងលម្អភ្លើងបំភ្លឺទងជាតិទងសាសនាបដាពាក្យស្លោកជាដើមព្រមទាំងមានកម្មវិធីចុះសួរសុខទុក្ខអ្នកជំងឺតាមមន្ទីរពេទ្យកុមារកំព្រាជនពិការនិងចាស់ជរាគ្មានទីពឹងជាដើមជាមួយគ្នានោះផងដែរក្រសួងធម្មការនិងសាសនាក្រសួងព័ត៌មានក្រសួងវប្បធម៌ក្រសួងមហាផ្ទៃក្រសួងការពារជាតិក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាដើមត្រូវណែនាំឲ្យមានការរៀបចំប្រារព្ធខួបលើកទី20នៃការគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទៅតាមទូនីតិនិងការទទួលខុសត្រូវរៀងៗខ្លួនតាមស្ថាប័ននីមួយៗព្រះពិធីនេះផងដែរនៅពេលយប់ក៏មានកម្មវិធីឲ្យកំជួយរយៈពេល3យប់ផងដែរដើម្បីឲ្យព្រះរាជពិធីនេះបានប្រព្រឹត្តទៅយ៉ាងមហោឡារឹកជារៀងរាល់ឆ្នាំក្រៅពីនោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាថ្នាក់ដឹកនាំស្ថាប័នធំៗរបស់ជាតិក៏បានផ្ញើសារលិខិតថ្វាយព្រះពរថ្វាយព្រះមហាក្សត្រជាបន្តបន្ទាប់ក្នុងឱកាសនៃព្រះរាជពិធីគ្រងរាជសម្បត្តិរបស់ព្រះមហាក្សត្រលើកទី20នេះសូមរំលឹកថាប្រកាសនាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានជ្រើសតាំងគ្រងរាជសម្បត្តិនៅថ្ងៃទី29ខែតុលាឆ្នាំ2004ដោយក្រុមប្រឹក្សារាជសម្បត្តិចំនួន9រូបក្រោយពីព្រះបិតាព្រះអង្គប្រកាសរណារព្រះបាទសម្តេចព្រះនរោត្តមសីហនុបានដាក់រាជនៅថ្ងៃទី7ខែតុលាឆ្នាំ2004ប្រកាសរណារព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីជាព្រះរាជបុត្រានៃប្រកាសរណារព្រះមហាវីរស័ក្តិនរោត្តមសីហនុព្រះរាជបិតានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរព្រះអង្គទ្រង់ប្រសូតនៅថ្ងៃទី14ខែឧសភាឆ្នាំ1953នៅទីក្រុងភ្នំពេញព្រះរាជាណាចក្រកម្ពុជានៅក្នុងរយៈពេល20ព្រះវស្សានៃការគ្រងព្រះបរមសិរីរាជសម្បត្តិសម្តេចព្រះបរមនាថនរោត្តមសីហមុនីបានយកប្រតីទុកដាក់ខ្ពស់ក្នុងការបំពេញព្រះរាជកិច្ចតាមរដ្ឋធម្មនុញ្ញក្នុងការបម្រើសាសនាព្រះវិស័យមនុស្សធម៌វិស័យអប់រំសង្គមកិច្ចសុខុមាលភាពនិងជីវភាពរស់នៅរបស់ប្រជានរាស្ត្រនៅទូទាំងប្រទេសជាពិសេសនៅតាមជនបទស្រែចម្ការព្រះអង្គបានយកចិត្តទុកដាក់បញ្ហារបស់ប្រជានរាស្ត្រក៏ដូចជាបញ្ហារបស់ទ្រង់ផងដែរព្រះអង្គតែងតែចូលរួមចំណាយបរិច្ចាគព្រះរាជទ្រព្យផ្ទាល់របស់ព្រះអង្គជួយសាងសង់មន្ទីរពេទ្យសាលារៀនប្រឡាយទឹកជាដើមដើម្បីជាប្រយោជន៍ក្នុងការរស់នៅរបស់ប្រជានរាស្ត្រជាពិសេសព្រះអង្គតែងតែប្រោះប្រយោជន៍ព្រះរាជទ្រព្យជារៀងរាល់ខែជួយទ្រទ្រង់ដល់សកម្មភាពកាកបាទក្រហមកម្ពុជាបន្ថែមលើពីនេះព្រះអង្គតែងតែយាងចុះសួរសុខទុក្ខប្រជានរាស្ត្រនៅតាមមូលដ្ឋានដាច់ស្រយាលដោយផ្ដល់ជាគ្រឿងឧបភោគបរិភោគនិងថវិកាដើម្បីដោះស្រាយបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋប្រកាសរណារជាអម្ចាស់ជីវិតលើត្បូងប្រកាសរណារប្របាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះអង្គបានយកប្រតីទុកដាក់យ៉ាងខ្លាំងផងដែរក្នុងទំនាក់ទំនងជាមួយបណ្ដាប្រទេសជាមិត្តដែលក្នុងព្រះអង្គតែងតែប្រោះព្រះរាជទាននិងធ្វើសាវនាការជាមួយនឹងអង្គទូតអស់អាណត្តិនិងមន្ត្រីអង្គទូតថ្មី
ดับใบโจกอลสำไดกากูซ้อมหนึ่งปิเพียสาการเงียบเซมเซนดับใบปุ่งรีตุ่มแหน่ตุ่มน้องหนึ่งใกล้สหปรตบัตกาจมวยหนึ่งบรรดาโปรเตจิมมิดเลสกอลโลกโดยชนะนกนงกบรบคู่มาเผยแปรภาษาในกากรองแปรบรมสไรเรศสมบัตินี้ประมุขเรศยอดทาบิบากัมพูชีก็โดยเชื่อบรรดาธนาดักนอมสถาบันทุ่มทมระบอบจีดบานพญาซาลิขัดทวายประโปรประองเชื่อบรรทบบรรทบขนมนุธนาดักนอมประสบเพียสมาชิกประสบเพียหนึ่งบนไตรในอาแกะเลขาติการทานในประสบเพียแตงอ้อบานบุ้งซวงดอลเปรียวิญญาณคันอัตยตะเปรียมหากษัตริย์เปรียมหากษัตริย์อย่างนี้ชิปแซดดวงเปรียวิญญาณคันอัตยตะเปรียมหาวิรักษัตริย์เปรียบรมรตนาเก่าจิตติสการะสมประองตามช่วยใบใบไทยรสาอาภิบาลประปรมเนรเปรียริศับสาตุกาปัวใจถวายประกาศนาประบาทสำนักเปรียบรมเนตรนรดอมไซหะมณีព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមព្រះអង្គប្រកបដោយព្រះពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំ3ឃ្លៀងឃ្លាតឡើយ។